ប្រជាជនថៃមួយចំនួនតូចកើតទុកមិនសុខចិត្តព្រោះបទថ្មីរបស់ទេពបព្រឹកដូចដៀលខ្លួនកាលពីប៉ុន្មានថ្ងៃមុននេះកម្ពុជាតារាចម្រៀងស្រីលំដាប់ប្រទេសអ្នកនាងទេពបព្រឹកបានចេញបទចម្រៀងរបស់ខ្លួនមួយបទដែលមានចំណងជើងថាទេវរាជដែលនៅក្នុងអត្តន័យបទចម្រៀងនោះបានឆ្លុះបញ្ចាំងនិងបញ្ជាក់ពីប្រវត្តិសាស្ត្រដ៏មហាអស្ចារ្យរបស់ខ្មែរស្ដេចដ៏ខ្លាំងក្លានាសម័យមហានគរបានបង្កើតនៅអក្សរសាស្ត្រខ្មែរកាមេរ៉ាភាសាខ្មែរនៅតែខ្លាំងសំបីខ្មាំងក៏នៅតែខ្ចីតួអក្សរហើយអក្សរខ្មែរអាចធ្វើជាយន្តជាតិសាសដតីមិនអាចមកបំផន់ជាដើមដោយឡែកក្រោយបទមួយនេះទទួលបានការគាំទ្រស្ងើចសរសើរនិងមានមោទកភាពយ៉ាងខ្លាំងពីសំណាក់មហាជននិងแฟนៗរបស់នាងរហូតត្រឹមរយៈពេល24ម៉ោងបទចម្រៀងទេវរាជទទួលបានអ្នកទេសនាដល់ទៅ1លាន view ឯណោះទន្ទឹមគ្នានេះដែរបន្ទាប់ពីបទចម្រៀងមួយនេះកំពុងទទួលបានការគាំទ្រយ៉ាងខ្លាំងនោះនៅសុខសុខក៏ភាគីខាងសារព័ត៌មានថៃនិងប្រជាជនថៃមួយចំនួនតូចបែរជាកាត់ទុកមិនសុខចិត្តពេលបទថ្មីរបស់ទេពបព្រឹកបានចេញជាផ្លូវការគឺពួកគេសម្ដែងការមិនពេញចិត្តថែមទាំងបានរើសដាក់ខ្លួនតាក់ទងទៅនឹងអត្តន័យក្នុងបទចម្រៀងនោះត្រង់កន្លែងសំបីខ្មាំងក៏នៅតែខ្ចីតួអក្សរដោយពួកគេចាត់ទុកថាហាក់បីដូចជាការដៀសត្រូវជាក់ស្ដែងគិតថាច្រៀងសម្ដៅទៅពួកគេតែម្ដង